ថ្ងៃនេះ challenge យើងនឹងបង្ហាញរូបហើយអនឡាញប្រាប់មកវិញថាតើរូបនឹងជា hero អ្វីបងមាន3រូបមួយរូបឲ្យ100 diamond រកដងលេង role រយគេខ្លះ មែន ភាគច្រើន មែន role មែន hero ដៃ gold lane ហើយនិង mid lane mid lane សិនឯង ទូទៅ mid lane ទូទៅ mid lane ហ្មងអញ្ចឹងគាត់ជាច្បាស់អាចតែអត្ថភាពខាងខាងស្រីច្រើនជាងឥឡូវនេះ ខ្ញុំដឹងថាណាគេ អត់ភ្នែក តែភ្នែក អត់អឺណាណា ច្បាស់ហើយ បាទ ប្រយ័ត្នមែនណា ណាមិនអីមានតែមួយហ្នឹងឯងព្រោះអីភ្នែកហ្នឹង ហើយដល់រូបទី2នេះនៅ mid ដែរ ម៉ាក់ កាឌីកាឌីតា កាឌីតាមានសក់មែននេះអត់សក់ ការីតា កាឌីតា okay 1 2 3 ត្រូវ អេច្បាស់ okay នេះ តតខ្ញុំត ចែកគ្នាដែរ គីឡូគាត់ គេ update ពីផ្សេង នេះ ទៅអាហ្នឹង តិចច្រឡំថាតាថាចេញយូរស្រងនេះឡា អាហ្នឹង gold lane Irithel អ៊ីទេ ត្រូវ okay អញ្ចឹង3នេះគឺអត់មានខុសសូម្បីតែមួយអញ្ចឹងអបអរសាទរតែដៃខ្លួនឯងមួយអត់ច្រើនទេអត់អីអត់អីអរគុណអញ្ចឹងបងប្អូនយើងកំពុងទស្សនាតិចថាឆ្លើយអត់ត្រូវចាញ់ចាញ់បងបងទាំងពីរនាក់អាច comment បាននៅខាងក្រោមវីដេអូទាំងអស់គ្នា